ังล้อไว้แมลงตรงบองเสียแปรงจองบานพรานมาเบียกายសូមផ្ញើជូនដល់បងរីនិងនុននុនហើយនិងកញ្ញាស្រីពេជ្រចាអរគុណបន្តិចទៀតជួបគ្នាបាទបងនេះខ្ញុំបាទក៏សូមផ្ញើជូនដល់នីផ្លាទីនព្រមទាំងសានជាពិសេសគឺប្អូនលីឌីសាបាទចាអរគុណបាទជួបខ្ញុំនៅបាត់ក្រោយទៀតបាទ